ហើយកន្លែងនេះគឺថាអំណោយផលមែនទេសម្រាប់កូនតុងទីនទាំងឡាយដែលត្រូវការគិតបំណុលតុងទីនណាបាទគាត់មកលះបាទថាគឺកន្លែងនេះគឺថាមេតុងទីនបាទមិនងាយនឹងរកបងប្អូនឃើញទេអូចាំទេបើផ្ទះរកឃើញបាទចាំតារាផ្សាយមិននេះមានអីលះចិត្តបាទជើងភ្នំកលែនគឺជាក្តីសម័យមួយបងប្អូនយើងជាច្រើនដែលគាត់ចង់មកលំហែដែលគាត់ចង់មកឃើញបងប្អូនឃើញណាគឺថានៅក្រោយខ្នងយើងខ្ញុំទាំងអស់នេះគឺជាខ្នងភ្នំកលែនផ្ទាល់តែម្ដងបើយើងមើលឃើញអាប់មើលឃើញព្រៃមើលឃើញទេសភាពស្រស់ស្អាតមែនទែនបើយើងមើលទៅខាងស្ដាំដៃយើងនឹងឃើញភ្នំកលែនដែលមានទេសភាពស្គីលស្អាតស្រស់ស្អាតទៅជាប់នឹងជើងភ្នំកលែនតែម្ដងណាអញ្ចឹងសម្រាប់បងប្អូនយើងដែលអត់មានលុយដុំបាទអាចធ្វើការបង់រំលោះពីឥឡូវបាទតិតតថ្ងៃក្រោយគឺបានដេកយើងមានជាបរិយរីសតនិយាយថាមានបរិយផងរីសតផងបាទអញ្ចឹងខ្ញុំចែកចេញជា3 zone ផ្សេងគ្នាส่วนជាប់ផ្លូវខ្ញុំនិយាយថាជា commercial area ជាកន្លែងដែលយើងបើកជាផ្ទះអាជីវកម្មធ្វើសន្តាគារផ្ទះអាជីវកម្មនៅផ្លូវខាងនោះបាទផ្លូវខាងមុខផ្លូវជាប់ផ្លូវរសាសម័យបាទបាទ zone ទី1ថា commercial area ជាន់ទី2គេហៅថាតំបន់ស្នាក់នៅឬក៏ resident area ដែលយើងធ្វើជាផ្ទះលំហែផ្ទះវិឡាលំហែនៅតំបន់ទី2តែម្ដងបាទដល់ពេលទី3ទៅយើងធ្វើជាកន្លែងដីឡូយើងមានតែដីឡូសតណ៎អញ្ចឹង3តំបន់ហ្នឹងអត់ឲ្យច្រឡំច្រឡំគ្នាឆ្លាញ់ខាងមុខយើងយកខាងមុខឆ្លាញ់កដាសម្រាប់ការស្នាក់នៅយកកដាយើងចង់ទិញដីឡូសម្រាប់វិនិយោគទៅទិញខាងតំបន់ទី3តែម្ដងបាទហើយគ្រប់ផ្លូវទាំងអស់នេះគឺយើងមានផ្លូវបេតុង10ម៉ែត្របាទផ្លូវបេតុង10ម៉ែត្របាទហើយដែលយើងកង្ខមនោះខ្ញុំបានបង្កប់លូរួចជាស្រេច 100% លូមានសងខាងអញ្ចឹងនៅពេលដែលយើងធ្វើថាដាក់ដីទិញដីឲ្យផ្ទះខាងនេះចង់ធ្វើយើងអាចចោះដាក់លូនឹងបានតែម្ដងទឹកស្អាតក៏យើងមានលូសម្រាប់លូថាលូសម្រាប់ទឹកកខ្វក់ក៏យើងមានដែរហើយភ្លើងក៏មានដែរបាទភ្លើងមានរីរាល់ 100% លូមានរីរាល់ 100% អញ្ចឹងបើគាត់ចង់ទិញដីហើយមកសង់ផ្ទះបានភ្លាមតែម្ដងគាត់ភ្ជាប់បណ្ដាញយើងធ្វើបានបាទបាទហើយសម្រាប់តម្លៃបើសួរថាតម្លៃទឹកភ្លើងយើងដូចសេវាកម្មទូទៅអូតម្លៃរត់បាទតម្លៃទឹកភ្លើងរត់ទាំងអស់និយាយសក្តានុពលមានច្រើនខ្ញុំមកនិយាយមួយដែលយើងតែងតែស្គាល់ហើយជួយទឹកថ្មីថ្មីទៅសម្បុរឲ្យថ្មីថ្មីគឺភ្លើងយើងហៅតាជាតិសៀមរាបថ្មីតែម្ដងជាបានសាកល្បងហោះថ្ងៃមុនពីសៀមរាបទៅភ្នំពេញប្រហែលរយៈពេល35នាទីយើងប្រើពេល15នាទីទៅដល់ប្រលានមកមកភ្នំកលែនយើងមានប្រាសាទបេងមាលាយើងមានប្រាសាទកខេបេងមាលាប្រហែលប៉ុន្មានគីឡូម៉ែត្រទេបងបេងមាលាស្ទង់ប្រហែលមក19គីឡូឯង19គីឡូ19គីឡូពីដល់បេងមាលាបាទដល់បេងមាលាយើងចេញទៅក្រៅទៅផ្លូវជាតិ64យើងបត់ដល់ស្ដាំយើងមកប្រលានយន្តហោះ45នាទីនឹងដល់ប្រាសាទកោវត្តឯងបាទដីរបស់ខ្ញុំគឺជាដីមួយដែលយើងមានដីផ្លោះរឿងស្រុកចាក់ 100% តែមិនមកផ្សាយឲ្យកម្រងគាត់គឺថាមកមើលដីខ្លួនឯងសម្រាប់លោកស្រីបាទមែនថារត់ដែលជាអគ្គនាយិការបស់ EM យូធីគីនេះគឺថាមាន2ឡូនៅក្នុងកម្រងហ្នឹងបាទសម្រាប់បងស្រីនៀតដែលជាម្ចាស់ brand បងនៀតលាមៀតខ្មែរគឺថាមានរហូតដល់4ឡូនៅក្នុងកម្រងពៅវភៈកូលែនហុំហើយឥឡូវត្រៀមនឹងថែម2ឡូទៀតហើយសម្រាប់ខ្ញុំដែលជាចាស់បានសាប់ក្នុងតារាហ្នឹងក៏មាន2ឡូដែរនៅក្នុងកម្រងទៀងតារាព័ត៌មានស៊ីជម្រៅនិងច្បាស់លាស់សម្រាប់លោកស្រីបាមែនថារត់ដែលជាអគ្គនាយិការបស់ EMUTK នេះគឺថាមាន2ឡូនៅក្នុងកម្រងហ្នឹងបាទសម្រាប់បងស្រីនៀតដែលជាម្ចាស់ brand បាទនាងអូននៀតលាមៀតខ្មែរគឺថាមានរហូតដល់4ឡូនៅក្នុងកម្រងពៅវភៈកូលែនហុំហើយឥឡូវត្រៀមនឹងថែម2ឡូទៀតហើយសម្រាប់ខ្ញុំដែលជាចាស់បានសាប់ក្នុងតារាហ្នឹងក៏មាន2ឡូដែរនៅក្នុងកម្រងហ្នឹងចាប់ដែរចាប់ដែរតែមិនមកផ្សាយឲ្យកម្រងគាត់គឺថាមកមើលដីខ្លួនឯងហើយក៏ជ្រាបពេលនៅក្នុងការបាទក៏ជ្រាបពេលនៅក្នុងការបង្ហាញបរិយាកាសជូនបងប្អូនដែលដឹងថាណែហេតុអីបានជាផ្ទះតារាសម្រាប់ជិះមកទីនេះបងស្រីខ្ញុំមកដល់ថ្ងៃនេះយើងបានបំបែកផ្លង់រួចជាស្អាតបាទ
ចំពោះអតិជនណាដែលគាត់ស្រឡាញ់ពេញចិត្តគាត់ចង់ទិញហើយគាត់ចង់នឹងប្លង់នឹងបានគាត់បងផ្ដាច់ជូនប្លង់ភ្លាមក៏បានដែរមានអតិជនជាច្រើនបានមកទទួលប្លង់រឹងពីក្រុមហ៊ុនពើពពកក្លែនហូមរីជាស្រេចបាទមួយគម្រោងនេះមានប្រហែលហិកតាទេបង60000ការ៉េពីទុំមានថា6ហិកតាជាង6ហិកតាជាងបន្តិចនៅក្នុងគម្រោងនេះមានដូចបងមានប្រសាសន៍មិញមានន័យថាទី1គឺយើងមានផ្ទះសອບហៅទី2គឺមានផ្ទះលំហែកាយទី3គឺមានរបៀបវិឡាហើយទីច្រើនប្រភេទទេបងណាដីលោលំហែមានក្បាល7ម៉ែត្របដោយ15មួយទៀតយើងមានក្បាល7ម៉ែត្របដោយ22បាទហើយក៏មាន5 22ហើយយើងមាន5 21បាទអញ្ចឹងຂະຫນາດជាច្រើននេះហេតុនេះមានច្រើនຂະຫນາດព្រោះខ្ញុំចង់បាទខ្ញុំឲ្យមានដូចថាយើងចូលមកភ្លាមក៏ឲ្យមានតែមកជំរឹះអញ្ចឹងពេលខ្លះគាត់មានលទ្ធភាពត្រឹម100តិចតួគាត់យកអាត្រឹម5 7អីចឹងទៅបាទគាត់មានលទ្ធភាពត្រង200ជាងគាត់យកអា7 10 22អីចឹងទៅនេះជាលទ្ធភាពមួយសម្រាប់ឲ្យអតិជនគាត់មានជំរឹះច្រើនកុំឲ្យគាត់ពិបាកទៅតាមលទ្ធភាពគាត់ចាក់ស្ដែងបាទអញ្ចឹងពាក់ព័ន្ធនឹងផ្ទះទាំងជួរនេះគឺជាផ្ទះដែលអតិជនយើងគាត់បានទិញហើយឬក៏ជាផ្ទះដែលយើងធ្វើជាទទួលភ្ញៀវទេសចរទេបាទមែនតើទៅផ្ទះទាំងអស់ឃើញឡាននៅមុខឡានម្ចាស់ផ្ទះទេគេមកលេងគាត់ទិញហើយគាត់អាចជួលមកវិញក្នុងអាយុបាន $50ក្រុមហ៊ុនរបស់ខ្ញុំជួលពីគាត់មកដើម្បីខ្ញុំជួលបន្តទៅឲ្យភ្ញៀវបាទអញ្ចឹងមានន័យថាប្រសិនបើអតិថិជនគាត់ទិញគម្រោងផ្ទះលំហែនៅក្នុងគម្រោងពៅវភៈកូលេនហូមនេះពេលដែលផ្ទះនោះសាងសង់រួចបាទគាត់អាចជួលជូនដល់ក្រុមហ៊ុនបានចែកភាគរយគ្នាបាទចំណេញវាមានទៀតយើងអ្នកថែទាំឲ្យយើងបាទបាទព្រោះក្រុមហ៊ុននឹងជួយ operation ដល់គាត់ទាំងមកបាទអញ្ចឹងសម្រាប់បងប្អូនយើងដែលចាប់អារម្មណ៍មកទិញផ្ទះលំហែកាយនៅក្នុងខេត្តសៀមរាបហើយចង់បានទេសភាពគេថាតែជើងភ្នំកលែនមើលឃើញអាប់មើលឃើញពពកអីចឹងណាបាទអាចចាប់អារម្មណ៍ជាមួយនៅកម្រងបាទបើពភៈកលែនហូមបានព្រោះថាសម្រាប់ខ្ញុំមកផ្ទាល់គឺថាឃើញបរិយាកាសនៅទីនេះគឺអំណោយផលអំណោយផលត្រង់ថាទីមួយគឺយើងអាចមើលទេសភាពភ្នំនៅក្រោយខ្នងផ្ទាល់តែម្ដងផងកាមប៉ិតអត់មានកម្រងថាចង់ទិញទេមកហ្នឹងមកលេងមកថតផលិតផលចាដល់ពេលមកទៅឃើញសក្តានុពលឃើញផ្លូវខ្វាត់ខ្វែងចាមានសពគ្រប់ទាំងអស់ប្រព័ន្ធទឹកភ្លើងរត់ទាំងអស់អញ្ចឹងហើយយើងអត់ស្ាក់ស្ើក្នុងការទិញទេបាទដូចកម្រងអ្នកខ្លះទិញមានដីខ្យល់បងឯងគឺថាពិតហ្មងកន្លែងហ្នឹងសំខាន់គឺថាបងលុយដាច់ឃើញប្លង់រឹងបងលុយអ្វីដែលចាប់អារម្មណ៍ចាម៉ោងហ្នឹងបានប្លង់ម៉ោងហ្នឹងហ្មងបាទសំខាន់គឺថាពេលដែលមកដល់កម្រងមួយនេះគឺថាយើងចង់ទៅលេងតំបន់រមណីយដ្ឋានក្បែរគឺថាងាយស្រួលមែនតើអេមបងចាញ់មកផត់ទៅជ្រូកខ្វាយឆ្ងាញ់នំបចុកឆ្ងាញ់ចាប្រដាងនៅប្រដាងគេហើយសំខាន់យើងចាញ់ពីពលានថ្មីមកវាតែ8នាទីទេចាកន្លែងហ្នឹងឲ្យអត់មានស្ទើរស្ាក់ក្នុងការទិញទេមិនដឹងថាទិញដឹងដីណាឯណាអត់ទេយើងក៏ក្តៅកន្លែងហ្នឹងផ្លូវខ្នងខ្វាត់ខ្វែងភ្លើងទឹករត់នេះគឺមានទាំងអស់អ្វីសំខាន់គឺថាមកវាដូចតិចចិត្តតិចបេះដូងគេងមកយប់ប្រឡំណាស់សម្រាប់ចិត្តថាទិញពីរចាដល់ទៅពេញអត់ចិត្តពីរទៀតព្រោះអញ្ចឹងឥឡូវនេះមានន័យថាសម្រាប់អូនីតផ្ទាល់មកមានប្រមាណលោឥឡូវនេះដំបូងទិញតែពីរទេតែពីរទេចាមកមកយប់ពីរដល់ពេលទៅពេញវិញមកយប់ដេកមកយប់ពីរទៀតអញ្ចឹងនេះជាលើកទីប្រមាណដែលបានមកដល់កម្រងនេះលើកទី2ហើយលើកទី2ហើយលើកទី2នេះកម្រងបន្ថែមលោទៀតទេឬក៏ធំ14អូជីបអូចាក់រុកម្ចាស់បើកម្រងហើយបើចោះតម្លៃពិសេសណាចោះតម្លៃពិសេសហើយយក2លោបន្ថែមទៀត16ព្រោះថាអត់អស់ចិត្តមែនណាអត់អស់ចិត្តកម្រងផងពូនកូនជាចៅនៅនឹងឬក៏យ៉ាងម៉េចដែរបងនិយាយទៅមានកម្រងពូនកូនជាចៅនៅឃើញដល់ពេលចាស់តិចទៅយើងលែកយើងអីយើងធម្មតាយើងលក់អនឡាញយើងនឹង stress ដែរពេលខ្លះបងចាអញ្ចឹងទៅមួយខែពីរខែយើងមកទេសចរម្ដងដើម្បីឲ្យលំហែខួរក្បាលខួរយើងទៅជាក់ទៅវិញរលួយបានច្រើនទៀតមកកម្រងនឹង2ដងហើយចាប់អារម្មណ៍ពេលបានមកដល់អើនិយាយទៅឆ្លាញ់តាំងពីគេមិនតាន់អភិវឌ្ឍគម្រោងនឹងម៉េះទឹកដីហ្នឹងព្រោះខ្ញុំជិះកាត់ទៅបឹងមីលីហើយមកតាមផ្លូវហ្នឹងចូលទៅក្នុងក្រុងតាមផ្លូវហ្នឹងដូចយើងជិះឃើញសត្វតាអាប់នៅតាមជើងភ្នំហើយវាតិចហើយវាខ្យល់អាកាសវាស្រស់ស្រាយគេវាធ្វើឲ្យយើងចាប់
ចាប់ចិត្តចាប់បេះដូងចាប់អារម្មណ៍យើងចង់រស់នៅនឹងហ្មងបាទប៉ុន្តែវាជា plan សម្រាប់ពេលខ្ញុំ retire ទៅអញ្ចឹងមុន retire ដីដែលខ្ញុំវិនិយោគជាមួយបើពភៈកលែន home គឺខ្ញុំអាចធ្វើផ្ទះចល័តដើម្បីយកចំណូលយកចំណូលប្រចាំថ្ងៃប្រចាំខែមកវិញពីព្រោះយ៉ាងហោចណាស់ក៏មកយប់យើងអាចលក់បាន30ដុល្លារ50ដុល្លារដែរផ្ទះចល័តហ្នឹងចាំតែយើងធ្វើផ្ទះសម្រាប់ឲ្យបែបលំហែដាក់លើដីហ្នឹងទៅហើយយើងដេកផ្កាដេកសួនអីចឹងទៅគឺយើងអាចលក់បានពីព្រោះអីជាក់ស្ដែងរងថ្ងៃនៅកម្រងនេះគឺយើងមានខាងក្រុមហ៊ុនទេសចរដែលគាត់សហការជាមួយនឹងបើពភៈកលែន home hai ហើយអញ្ចឹងគាត់យកភ្នៀវគាត់មកគេងហ្នឹងមករីឡាក់ក្បែរក្បែរហ្នឹងជួយវិញហ្នឹងឬក៏គាត់ឡើងទៅភ្នំកលែនអីហ្នឹងគឺមានហើយហើយអញ្ចឹងបានន័យថាយើងចំណេញទាំងអស់យើងចំណេញបានទាំងចំណូលប្រចាំថ្ងៃប្រចាំខែត្រឡប់មកវិញហើយយើងបានទាំងដីយើងវាឡើងថ្លៃបាទសំខាន់គឺយើងមានកលែងលំហែកាយផ្ទាល់ខ្លួនឥឡូវនេះនៅមានប្រមាណប្លង់ក្នុងកម្រងនេះបងមួយទៅពេលឥឡូវដូរពី1មកយក2ហើយយក2បាទទិញថែមមួយទៀតទិញថែមមួយទៀតដូចខ្ញុំបានបញ្ជាក់គឺទីតាំងនេះគឺល្អបំផុតសម្រាប់ទេសចរបែបបពធរទៅមើលប្រាសាទបាទទៅមើលតំបន់អភិវឌ្ឍន៍ផ្សេងផ្សេងខ្ញុំកាត់មកឯងតិចភ្ញៀវខ្ញុំដែលគាត់អញ្ជើញហោះពីក្រៅមក clinic ចេះហើយទៅខ្ញុំបង្ហាញកម្រងរបស់បងបុភ័ក្រគាត់ចាប់អារម្មណ៍ហើយគាត់បានអ្នកតំណងមកម្ចាស់កម្រងព្រួយអ្នកដែលគាត់នៅខាងក្រៅគាត់ចង់មកលេងស្រុកខ្មែរអញ្ចឹងគាត់ត្រូវការរកទីតាំងផ្ទះលំហែដែលបែប relax fresh ចាហើយជាពិសេសទឹកដីអង្គរយើងគឺជាទឹកដីអច្ឆរិយៈអញ្ចឹងនេះវាក្បែរជើងភ្នំកលែនហ្នឹងនិយាយទៅយើងក៏មានបងទឹកដីបារមីបាទយើងដែលគាត់អញ្ជើញហោះពីក្រៅមកដែលជាបងប្អូនខ្មែរនោះនៅក្រៅប្រទេសគាត់ស្រឡាញ់ទឹកដីសៀមរាបហ្នឹងណាហើយគាត់ដើរមួយហ្នឹងគាត់ថាទិញដីបានដីទិញដីបានដីសំខាន់គឺថាបងប្អូនអ្វីដែលខ្ញុំចោះមកនេះគឺចោះមកប៉ុន្តែមែនតែនថាតាដីនេះពិតជាមានប្លង់រឹងពិតប្រាកដមែនបាទដូចបានខាងជួនខ្ញុំក្នុងពេលដែលកក់ទិញឬក៏អត់តែឥឡូវគឺមកឃើញគឺថាបានយើងបានឃើញប្លង់ទាំងគោដែលគេបានរៀបចំណាបាទហើយក៏ឃើញថាទីតាំងនេះពិតជាមានការអភិវឌ្ឍពិតមែនព្រោះកម្រងខ្លះមានតែរូបទេមានតែរូបឌីហ្សាញគឺតែកន្លែងនេះគឺថាមានការអភិវឌ្ឍមែនគឺថាសំខាន់មានលូមានភ្លើងអ្វីដែលខ្ញុំឆ្លាញ់គេគឺថាមានបកលភ្លើងណាដែលព្រោះថាហេដ្ឋារចនាសម្ព័ន្ធដែលសំខាន់ជាងគេគឺទឹកភ្លើងហើយនឹងលូតែម្ដងតែតម្លៃរត់ហ្នឹងបាទហើយសំខាន់តម្លៃរត់ណាមិនមែនជាភ្លើងឯកជនទេបាទលុយដាច់ប្លង់បកលជូនធៀមបាទហើយសំខាន់ផ្លូវដែលលោកអ្នកកំពុងតែឃើញនេះនឹងខ្លាយទៅជាបេតុង10ម៉ែត្រនៅក្នុងពេលខាងមុខណាបាទគ្រប់លោទាំងអស់គឺជាប់ជាមួយនឹងផ្លូវ10ម៉ែត្រទាំងអស់ចឹងគឺជាអំណោយផលមួយសម្រាប់លោកអ្នកក្នុងការគេថាមើលឃើញអំពីគម្រោងអភិវឌ្ឍន៍របស់ខ្លួនណាអ្វីដែលសំខាន់ប្រសិនបើមិនទាន់មានផែនការនៅក្នុងការសង់ផ្ទះលំហែកាយនៅក្នុងគម្រោងនេះទេអាចຕົកយកចំណេញក៏បានដែរព្រោះថ្ងៃក្រោយទៅគម្រោងនេះបាទមិនមែនដីនៅតម្លៃប៉ុណ្្នឹងទេបាទទោះបីជាមានវិបត្តិសេដ្ឋកិច្ចកើតឡើងក៏ប៉ុន្មានបើតើមនុស្សកើតតែដីអត់កើតទេអញ្ចឹងទីតាំងនេះនឹងឡើងថ្លៃរហូតណាគេកាត់ចូលក្នុងទីក្រុងរុនតាឯងបាទហើយទីតាំងនេះកំពុងតែថ្នាក់ទីក្រុងរុនតាឯងអញ្ចឹងបងប្អូនសាកសម័យមើលបាទឥឡូវនេះគឺខេត្តសៀមរាបទីក្រុងសៀមរាបគឺថាណែនហើយតាំងតាប៉ុន្តែក្នុងការអភិវឌ្ឍអញ្ចឹងឥឡូវនេះគឺកំពុងតែរត់មកអភិវឌ្ឍនៅក្រុងរុនតាឯងថ្មីនេះហើយអញ្ចឹង5ឆ្នាំឬក៏10ឆ្នាំទៅមុខទៀតទីតាំងនេះនឹងក្លាយទៅជាតំបន់សក្តានុពលមែនទែនសំខាន់គឺថាជាប់ភ្នំកលែនមិនបាច់ភ័យបងប្អូនគាត់ជាប់ភ្នំកលែនមានន័យថាជាក្តីសម័យរបស់អ្នកទេសចរទូទៅជាក្តីសម័យរបស់ការតែអ្នកចង់លំហែកាយទូទៅបងចាំមើលនៅក្នុងដាស់នេះគឺថាបងរំលោះទេបងប្អូនបាទបើសិនជាទិញផ្ទះបងតែនេះខ្ទង់300ជាងទេណា300ជាងបើគិតបើសិនជាបងបើសិនជាទិញដីមួយខែតែ100ទេណា100 100 111អូបើសិនជាលោកអ្នកទិញដីអត់យកផ្ទះប
បងដីមួយខែតែ 100 ទេមួយខែ 100 មិនមែនទេមួយថ្ងៃប្រហែលរៀងបង 100 តែមួយថ្ងៃបើនិយាយទៅសំបីតែបុគ្គលិកដែលបម្រើការក្នុងអង្គភាពខ្ញុំប្រាក់ខែគាត់2 300 500ហើយគាត់រកធីបមួយថ្ងៃគាត់រកបានច្រើនមួយខែចូល2 300 4 500ទៀតហើយខ្ញុំគាត់ក៏ដកបង់បានអញ្ចឹងសម្រាប់បងប្អូនយើងដែលអត់មានលុយដុំបាទអាចធ្វើការបង់រំលោះពីឥឡូវបាទតិកតកតិកតកតថ្ងៃក្រោយគឺបានដេកឲ្យខ្ញុំនេះជាបាត់ពិសោធន៍ស្រាប់បាទខ្ញុំអត់សូវមានលុយទិញដុំដុំទេតែឲ្យតែមានកម្រងណាគេថាបង់រំលោះគឺថាទិញហើយអត់ចាំទូទេហើយកម្រងនេះថាបង់ចាំចាំចាំបាទការប្រាក់អីបាទអត់ដល់ការប្រាក់ទេមានន័យថាតម្លៃដែលយើងបានលក់នោះគឺយើងចែកជាខែក្នុងការបង់ហ្មងឬក៏យ៉ាងម៉េចប្រាក់វាមានលក្ខខណ្ឌបង់នៅទៅ6ជំរើសផ្សេងគ្នាបើមិនដល់យើងយកយូរតាមយើងអស់ការតិចតែម៉ាក់ថាបងប្អូនចាប់អារម្មណ៍ទេមកជួបផ្ទាល់ហ្មងបានព័ត៌មានលម្អិតហើយច្បាស់អត់ទេបើជួបផ្ទាល់ទេវិធីសាស្ត្រក្នុងការចង់បានព័ត៌មានលម្អិតឆែកទៅតាមផេកបាទតាមតាមផេកគូលេនបាទបើប្រភេទគូលេនហូមទៅហ្នឹងហើយបើថាបបាក់តាក់តងមកតាផ្ទះតារាផ្ទះតារាជូនព័ត៌មានពេញដំណឹងបាទដើម្បីបងប្អូនកាន់តែច្បាស់ព្រោះថាយើងមកផ្ទាល់យើងហើយខ្ញុំបញ្ជាក់ឡើងវិញគឺថាមកនេះគឺមកមើលដីរបស់ខ្ញុំពួកយើងទាំងអស់នេះត្រីបថ្ងៃនេះមិនមែនត្រីបគេជួលមកទេគឺត្រីបយើងមកបើមិនមើលដីខ្លួនឯងណាបាទមកទទួលដីបាទមានថាយើងមកប្រគល់មកទទួលដីទទួលប្លង់ទូអីទៅតាមលក្ខណៈនេះទៅខ្ញុំក៏មកទទួលដីខ្ញុំក៏មកទទួលដែរបាទតាមតារាព័ត៌មានស៊ីជម្រៅនិងច្បាស់លាស់